ទុកទៅកំពុងនៅសមិទ្ធផលក្នុងវិស័យកីឡាបាល់ទាត់ខ្មែរដល់គួរឲ្យចងចាំដែលអាញារិទ្ធីសំណាងកសាងនិងបន្សល់ទុកមុនការចាក់ចេញថ្ងៃគម្រប់ខួបនៃការចាក់ចេញដល់សែនឆ្ងាយរបស់លោកអាញារិទ្ធីសំណាងអតីតប្រធានក្លឹបបាល់ទាត់ភ្នំពេញក្រោននិងជាស្ថាបនិកមួយរូបដែលបានលះបង់ពេលវេលានិងរួមចំណែកលើកកម្ពស់កិច្ចការអនុភាពវិស័យបាល់ទាត់នៅកម្ពុជាអញ្ញាញូសូមរំលឹកឡើងវិញខ្លះៗនូវសមិទ្ធផលនិងស្នាដៃដ៏គួរឲ្យចងចាំរបស់លោកអញ្ញារិទ្ធីសំណាងអញ្ញារិទ្ធីសំណាងកើតក្នុងឆ្នាំ1981ហើយលោកអញ្ញាគឺជាអ្នកជំនួញរូបដែលប្រកបដោយគុណធម៌ព្រមវិហារធម៌ព្រមទាំងមានភាពជាអ្នកដឹកនាំដែលបានបន្សល់ទុកនូវស្នាដៃជាច្រើនចំពោះសង្គមជាតិជាពិសេសការរួមចំណែកកសាងសមិទ្ធផលជាច្រើននៅក្នុងវិស័យកីឡាបាល់ទាត់ជាតិវិស័យអប់រំនិងការងារមនុស្សធម៌ជាដើមក្នុងទូនីតិជាប្រធានក្លឹបបាល់ទាត់ភ្នំពេញក្រោនអរិយៈពេលជាង10ឆ្នាំនឹងជាសមាជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធកីឡាបាល់ទាត់កម្ពុជាក្រោមការដឹកនាំរបស់អៃដាមនីលដាមសណៃសៅសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលកាមេរ៉ាភូមិន្ទនឹងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសរួមទាំងជាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាផងលោកអញ្ញារិទ្ធីសំណាងក៏បានរួមចំណែកជាមួយអៃដាមនីលដាមសណៃជួយជ្រោមជ្រែងដឹកនាំវិស័យបាល់ទាត់ធ្វើឲ្យយុវជនខ្មែរជាច្រើនមានមកគាំទ្រយ៉ាងផុសផុលនៅក្នុងវិស័យកីឡាបាល់ទាត់ទាំងការប្រកួតក្នុងប្រទេសនិងការប្រកួតលើឆាកអន្តរជាតិលោកអញ្ញារិទ្ធីសំណាងជាស្វាមីរបស់លោកចំទាវភូជីលីននិងជាកូនប្រសាររបស់អ្នកអញ្ញាកុកអានដែលជាមហាសេដ្ឋីមួយរូបនៅកម្ពុជាលោកអញ្ញាក៏ជាប្រធានក្លឹបបាល់ទាត់ភ្នំពេញក្រោនជាអគ្គនាយកក្រុមហ៊ុន Phayphay អគ្គនាយក KB Hotel ហើយរយៈពេលកន្លងមកលោកតែងតែជួយការងារសង្គមជាច្រើនក្នុងនោះដូចជាការបរិច្ចាគដល់កាកបាទក្រហមកម្ពុជាជួយដល់មន្ទីរពេទ្យខុនធពផារួមទាំងសកម្មភាពជួយសង្គមជាច្រើនរាប់មិនអស់ជាមួយរដ្ឋាភិបាលផងដែរក្នុងថ្ងៃខួបនៃការចាក់ចេញរបស់លោកអញ្ញារិទ្ធីសំណាងនេះដែរក្រុមគ្រួសារក្លឹបបាល់ទាត់ភ្នំពេញក្រោនក៏បានបង្ហោះវីដេអូនិងសារលើទំព័រ Facebook ផ្លូវការនឹងការចងចាំដឹងគុណមិនអាចបំភ្លេចបាននៅការលះបង់និងដំបូលមានល្អល្អក៏ដូចជាស្នាដៃទាំងឡាយដែលលោកអញ្ញាបានបានសោតទុកមិនត្រឹមតែប៉ុណ្ណោះនាថ្ងៃទី18ខែឧសភាឆ្នាំ2024នេះចាប់ពីម៉ោង 12:30 នាទីតទៅក៏នឹងមានកម្មវិធីគោរពវិញ្ញាណក្ខន្ធលោកអញ្ញារិទ្ធីសំណាងនៅពហុកីឡដ្ឋានជាតិអូឡាំពិកផងដែរ